នាងពួនក្លឹម7ឡេះដាច់ណាមើលខាងនោះដូចសេះចឹងមើលកន្លែងមេដៃដូចមើលចឹងណាមើលមើលចេញរូបមនុស្សខ្លួនឯងណាបាទនៅខាងក្នុងនឹងគេកាត់ហើយខ្ញុំតវាមកវិញណាតវាមកវិញទៅចេះដូចសេះចឹងណាបាទហើយនៅខាងក្នុងនឹងប្រហោងកដាលបាទដូចត្រឡប់ចឹងបាទរាល់ចែកជូនបងប្អូនណាទស្សនាមើលលេងណាអាអត់តន់យកទៅស្រោទៅអ្នកមើលហើយណាបាទបាទអោកពូណាអេហើយអអរគុណចែកជូនទស្សនាកំសាន្តមើលលេងក្លឹម7ឡេះដាច់ណាមើលខាងនោះដូចសេះចឹងមើលកន្លែងមេដៃដូចមើលចឹងណាមើលមើលចេញរូបមនុស្សខ្លួនឯងណាបាទនៅខាងក្នុងនឹងគេកាត់ហើយខ្ញុំតវាមកវិញណាតវាមកវិញទៅចេះដូចសេះចឹងណាបាទហើយនៅខាងក្នុងនឹងប្រហោងកដាលបាទដូចត្រឡប់ចឹងបាទរាល់ចែកជូនបងប្អូនណាទស្សនាមើលលេងអាអត់តន់យកទៅស្រោទៅអ្នកមើលហើយណាបាទបាទអោកពូណាអេហើយអអរគុណចែកជូនទស្សនាកំសាន្តមើលលេង